ការលើកតម្កើងរបស់អល់ឡោះជាម្ចាស់ការផ្ដល់និមិត្តរបស់អល់ឡោះជាម្ចាស់គឺផ្ដល់ឲ្យសពបែបយ៉ាងទាំងអស់នេះក៏ឡោះប្រកាសជាដាក់បន្ទុកឲ្យមនុស្សទទួលខុសត្រូវហើយមានន័យថាដាក់ច្បាប់ហើយអញ្ចឹងក្នុងនេះគឺមានការលើកឡើងថាអល់ឡោះនឹងដាក់អាម៉ាណាស់ដាក់បញ្ញើមួយដែលជាបន្ទុកសម្រាប់យើងទាំងអស់គ្នាដែលជាមនុស្សនេះទទួលខុសត្រូវក្នុងការប្រតិបត្តិវាជាអាម៉ាណាស់នេះគឺជាការទទួលខុសត្រូវមួយចំពោះមុខច្បាប់អល់ឡោះជាម្ចាស់ដែលយើងត្រូវធ្វើទៅតាមបទបញ្ជារបស់អល់ឡោះជាម្ចាស់ហើយអាម៉ាណាស់នេះដើមឡើយអល់ឡោះជាម្ចាស់មិនដាក់មកលើមនុស្សទេអល់ឡោះដាក់ទៅលើភ្នំលើមេឃលើដីលើភ្នំប៉ុន្តែមេឃដីភ្នំនេះបដិសេធអត់ហ៊ានទទួលយកទេព្រោះក្រែងលោធ្វើវាអត់បានដល់មនុស្សទទួលយកមកធ្វើហើយក្នុងពេលមនុស្សជាមនុស្សដែលខិលបំផុតមនុស្សនឹងឯងទៅយ៉ាងនេះអល់ឡោះបានរំលឹកនៅក្នុងសូរ៉ាអះហ្សាបអាយ៉ាទី72នៅក្នុងបន្ទូលរបស់ទ្រង់ថាអ៊ីនណាអរដណលអាម៉ានតអាលាសមាវ៉ាតវលអរឌីវលជីបាលយើងបានបង្ហាញអាម៉ាណាទៅលើភ្នំទៅលើដីផែនដីអើទៅលើមេឃមេឃទាំង7ជាន់ផែនដីទាំង7ជាន់វលជីវលហើយនឹងបណ្ដាភ្នំទាំងអស់ឲ្យទទួលបន្ទុកអាម៉ាណាស់នេះហ្វាអបៃណៃយ៉ាហ្មិលណាភ្នំមេឃផែនដីបកាយទៅអត់ទទួលទេយ៉ាអល់ឡោះធ្វើអត់បានទេវ៉ាអ្វាយស្ហ្វកណាមិនហាក្រែងលោប្រតិបត្តិវាអត់បានបានមកខុករបស់អល់ឡោះនេះបដិសេធវ៉ាហាម៉ាលាហលអ៊ីនសានតែមនុស្សព្រមទទួលយកមកអនុវត្តអីអល់ឡោះថាយ៉ាងអានហូកានាហ្សាលូមានយ៉ាហូឡាហើយពិតប្រកបណាស់មនុស្សនេះគឺជាអ្នកបំពេញគ្នាហើយជាអ្នកដែលល្ងងខ្លៅគឺមនុស្សនេះអញ្ចឹងបើសិនជាមនុស្សក្នុងនាមយើងជាមនុស្សដែលទទួលយកអាម៉ាណាស់ពីអល់ឡោះដែលជាការទទួលខុសត្រូវចំពោះមុខច្បាប់អល់ឡោះជាម្ចាស់នេះជាបន្ទុករបស់យើងនេះខ្លួនត្រូវតែប្រឹងប្រែងបន្ទុកកត្រូវដោះស្រាយខត្រូវដោះស្រាយមិនអាចបុគ្គលម្នាក់ទៅជួយដោះស្រាយគ្នាបានទេចឹងបានអ៊ីបាដាតដែលយើងត្រូវធ្វើសម្បះយ៉ាងមិនអាចខទៅសម្បះយ៉ាងជំនួសកបានទេប្រពន្ធអត់សម្បះយ៉ាងប្តីមិនអាចសម្បះយ៉ាងជំនួសប្រពន្ធបានទេផ្ទុយទៅវិញបើប្រពន្ធអត់ប្រពន្ធប្តីអត់សម្បះយ៉ាងប្រពន្ធសម្បះយ៉ាងជំនួសឲ្យប្តីក៏អត់បានដែរព្រោះនេះបន្ទុករៀងរៀងខ្លួនអត់អាចទេព្រោះជាអាម៉ាណាស់រៀងនេះខ្លួនទទួលខុសត្រូវរៀងខ្លួនចឹងកុំថាទេមិនមិនលិនសម្បះយ៉ាងឲ្យលិនហើយអត់ទេឬក៏តលិនសម្បះយ៉ាងឲ្យលិនហើយអត់ទេមានកន្លែងខ្លះជំនឿខ្លះនៅដិតដាមនៅកំហុសកោឆ្កងនៅធំនោះអ្នកខ្លះមកភូមិក៏យកតម្នាក់អះអាងថាបើបួសលិនទៅបួសឲ្យទាំងអស់ឲ្យទៅរេសគីមកលិនមកហើយចេះតែជឿហើយយករេសគីទៅឲ្យតហើយតបើគាត់បួសក៏រួចខ្លួនតែគាត់ហ្នឹងអាណាទៅទនីមិនមីតមកស្វងមកភូមិចឹងហើយមនុស្សយកការជឿចឹងបានដែរដោយសារអីក៏គេថាស្រួលមែនតយកទាំងអស់ហើយស្រួលយ៉ាងម៉េចយើងដាក់ថាណាអាម៉ាណាស់រៀងរៀងខ្លួនសម្បះយ៉ាងអ្នកខ្លះថាងតសម្បះយ៉ាងម្នាក់ឯងរួចទាំងអស់ទៅជាជឿអញ្ចឹងកើតនៅមានណានៅមានជំនឿរបៀបនេះអញ្ចឹងកន្លែងនេះគឺសុំឲ្យមានការស្វែងយល់ឲ្យបានច្បាស់ថាបន្ទុកនេះគឺរៀងរៀងខ្លួនមិនអាចណាមួយធ្វើជំនួសណាបានទេយ៉ាមិនអាចទេអញ្ចឹងអាម៉ាណាស់នេះគឺពិបាកក្នុងការប្រតិបត្តិណាស់យ៉ាធ្វើម៉េចត្រូវតែទទួលខុសត្រូវការងារនេះឲ្យបានច្បាស់ប្រសិនបើមិនដូច្នោះទេគឺអ្នកណាដែលបំពេញនៅទូខុសត្រូវហើយទូខុសត្រូវហើយ